សមត្ថកិច្ចបានឯងថាយើងហើយណាមនុស្សចំនួន ប្រភេទម្សៅមេតាំហ្វេតាមីនចំនួន សមត្ថកិច្ចបានឯងថាគេនឹងរៀបចំសំណុំបែបបទបញ្ជូនសង្ស័យទៅកាន់សាលាដំបងខេត្តដើម្បីចាត់ចែងតាមនីតិវិធីនៅថ្ងៃទី10ខែធ្នូឆ្នាំ 2015 នេះហើយ